Assalamu alaikum wa rahmatullahi wa barakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់សូមមេត្តារៀនទទួលស្គាល់នូវការពិតទោះបីជាការពិតនោះបានមកពីបុគ្គលណាក៏ដោយបានមកពីអ្នកក្របានមកពីអ្នកដែលមានឋានៈទាបជាងយើងបានមកពីអ្នកដែលមានចំណេះវិជ្ជាតិចជាងយើងបានមកពីអ្នកដែលមិនមែនជាសាច់ញាតិរបស់យើងបានមកពីអ្នកដែលមិនមែនជាមិត្តជិតស្និទ្ធរបស់យើងក៏យើងត្រូវទទួលទាំងអស់អាយតែជាការពិតចុះស្ដាប់នៅប្រសាសន៍របស់អ៊ីប៊្នុមស្អ៊ូដរ៉ាឌីយ៉ាឡោះអានហ៊ូដែលគាត់បានមានប្រសាសន៍ថាមិនជាអប៊ីលហកគីហ្វកប៊ីលមិនហ៊ូវអ៊ីនកានាបៃដានបាហ្គីដានបុគ្គលណាហើយដែលនាំមកនៅការពិតសូមទទួលយកពីគេចោះទោះបីជាអ្នកនោះមិនមែនជាសាច់ញាតិរបស់យើងក៏ដោយទោះបីជាអ្នកនោះមិនមែនជាមនុស្សជាទីស្រឡាញ់សម្រាប់យើងក៏ដោយមិនជាអប៊ីលបាតិលហ្វារដុតអាឡៃហ៊វអ៊ីនកានាការីបានហាប៊ីបានបុគ្គលណាហើយដែលនាំមកនៅអ្វីដែលមិនត្រឹមត្រូវអ្វីដែលមិនពិតសូមបដិសេធពីគេចោះទោះបីគេជាអ្នកដែលជិតស្និទ្ធជាមួយយើងឬក៏មនុស្សជាទីស្រឡាញ់សម្រាប់យើងក៏ដោយវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់